សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីមេរៀនថ្មីវីដេអូលើកមុនគឺខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាមួយហើយទាក់ទងទៅនឹងការប្រើប្រាស់ website Google Stream ដើម្បីឲ្យយើងធ្វើការ live វីដេអូទៅលើ page របស់យើងអ្នកទាំងអស់គ្នាដែលដូចស្តៀងទៅនឹង OBS ដែរដែលឡែកសម្រាប់វីដេអូនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី technique ក្នុងការ build live page ដើម្បីឲ្យ page របស់យើងឆាប់គ្រប់គោលការណ៍ហើយនឹងដើម្បីយើងងាយស្រួលក្នុងការស្នើសុំរកលុយជាមួយនឹង page អញ្ចឹងវាអត់មានខុសអីជានឹងវីដេអូមុនទេប៉ុន្តែគាត់ថានេះគឺជាគន្លឹះថ្មីមួយទៀតសម្រាប់អ្នកទាំងអស់គ្នាក្នុងការ build live page អ្នកទាំងអស់គ្នាណាហ្នឹងហើយតោះឥឡូវយើងទៅចាប់ផ្ដើមទាំងអស់គ្នាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីយើង build live page បានអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចូល website GoStream នេះមកអ្នកទាំងអស់គ្នាតើមកអ្នកទាំងអស់គ្នា login មកតើមកវានឹងចូល dashboard របស់ website តើមកអ្នកទាំងអស់គ្នាមកបើក page អ្នកទាំងអស់គ្នាណាមកបើក page របស់អ្នកទាំងអស់គ្នាមកតើមកអ្នកទាំងអស់គ្នាទៅយកទៅស្វែងរករឿងមួយឬក៏ស្វែងរកវីដេអូណាមួយដែលអ្នកទាំងអស់គ្នាចង់យកមក live នៅក្នុង page របស់អ្នកទាំងអស់គ្នាឧទាហរណ៍ page របស់ខ្ញុំនិយាយអំពី best movie 2023តាក់ទងនឹង movie អញ្ចឹងណាអញ្ចឹងយើងស្វែងរកមកអ្នកទាំងអស់គ្នាយើងចង់បានវីដេអូណាមួយឧទាហរណ៍ខ្ញុំ Hollywood movie 2022នេះនេះក៏ជាការឧទាហរណ៍អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការយកវីដេអូណាមួយក៏បានដែរសម្រាប់ទៅ build live page សម្រាប់អ្នកទាំងអស់គ្នាសម្រាប់ build page អ្នកទាំងអស់គ្នាណាអញ្ចឹងឧទាហរណ៍ថារឿងនេះខ្ញុំមិនដឹងថាតាំងពីយូរហើយឬក៏ថ្មីទេហ្នឹងហើយអត់សូវជាតាមដែរអ្នកទាំងអស់គ្នាប៉ុន្តែរឿងនេះគេទំតែបង្ហោះដែរ2សប្តាហ៍គឺ2លាន view អញ្ចឹងខ្ញុំគិតថារឿងហ្នឹងគេចាប់អារម្មណ៍ច្រើនអញ្ចឹងយើងយករូបយករឿងហ្នឹងមកដាក់មកអ្នកទាំងអស់គ្នាអញ្ចឹងយើង copy link ខាងលើនេះអ្នកនរគ្នា copy link ខាងលើនេះមកហ្នឹងហើយ copy link ខាងលើហ្នឹងតទៅមកអ្នកទាំងអស់គ្នាចូលមក go stream របស់យើងអ្នកទាំងអស់គ្នាយក automatic live stream នេះ from តមកអ្នកទាំងអស់គ្នាចុច from pre recording video នេះតមកអ្នកទាំងអស់គ្នាផាសឡើងនេះតមកអ្នកទាំងអស់គ្នាចុច press enter តមកអ្នកទាំងអស់គ្នាtick ឡើងនេះអ្នកទាំងអស់គ្នា copy title នេះតមកអ្នកទាំងអស់គ្នាចុច next បាទតមកអ្នកទាំងអស់គ្នាចុច next អូខេ select ត្រង់ចំណុចនេះខ្ញុំចូលកន្លែង Facebook យើងសិនណាតមកអ្នកទាំងអស់គ្នាចុចកន្លែង live video នេះមក page របស់យើងហ្នឹងតមកអ្នកទាំងអស់គ្នាយកពាក្យថា select ហើយតមកអ្នកទាំងអស់គ្នាpost ខ្ញុំដាក់កន្លែង status នេះ post សិន post កន្លែង title post កន្លែង description តមកខ្ញុំ save បន្តមកទៀតអ្នកទាំងអស់គ្នាកលេចមកមើលកន្លែងនេះកន្លែង cross to more page នេះគឺមានន័យថាសម្រាប់បើសិនបើយើងចង់ live វីដេអូហ្នឹងតើយើងចង់ប្រមាណ page ឧទាហរណ៍យើងមាន10 page យើង tick កន្លែងនេះខ្ញុំអត់មានទេណាអត់មានគឺអត់ផាញទេអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាចង់ការ live វីដេអូរបស់យើងហ្នឹងទៅប្រមាណ page អូខេយើង tick ទៅវានឹង live វីដេអូគ្រប់ page របស់យើង tick ហ្នឹងប៉ុន្តែអ្វីសំខាន់មួយទៀតតើតន share to page group នេះអញ្ចឹងបើសិនបើយើងមាន group ទាំងប្រមាណអូខេយើងដាក់ចូលនៅក្នុងនឹងទាំងអស់ឧទាហរណ៍ថា group របស់យើងមានសមាជិករាប់រយ k អូខេអញ្ចឹងមានតែ10 group ឬក៏ page group ឯងការ live វីដេអូរបស់យើងអញ្ចឹង page group របស់យើងក៏មាន member ច្រើនហើយ page របស់យើងក៏ follow ឡើងទៀតគ្រប់គោលការណ៍បណ្ដោយអញ្ចឹងពិសេសមែនតើអញ្ចឹងការធ្វើវិធីនេះគឺជាទូទៅពួកយើងទៅគឺភាគច្រើនគេធ្វើអញ្ចឹងហ្មងគឺអញ្ចឹងដើម្បីឲ្យ page របស់យើងឆាប់គ្រប់គោលការណ៍តោះមកយើងចុច save មកអ្នកនរគ្នាតោះមកអ្នកទាំងអស់គ្នាកន្លែង advanced setting អ្នកទាំងអស់គ្នាឃើញ server URL នេះអញ្ចឹងអ្នកទាំងអស់គ្នា copy ហ្នឹងមកតើមកអ្នកទាំងអស់គ្នាកន្លែង យើងមកកន្លែង go stream វិញកន្លែង add destination វីដេអូមុនគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការ link account make to link account ដើម្បីធ្វើការ live ប៉ុន្តែខ្ញុំអត់បង្ហាញកន្លែងហ្នឹងទៀតទេយើងយកកន្លែង custom ម្ដងគឺយើងមានវិធីមួយទៀតគឺសម្រាប់ copy នេះកន្លែង software streaming ហ្នឹងនេះ streaming software ហ្នឹងអ្នកទាំងអស់គ្នាដើម្បីយើងធ្វើការ live បានដូចគ្នាដែរអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែង custom មកតមកអ្នកទាំងអស់គ្នាផាសកន្លែងហ្នឹងមកតមកអ្នកទាំងអស់គ្នា copy ខាងលើមួយទៀតពេលយើង copy ខាងក្រោមហើយអ្នកទាំងអស់គ្នា copy ខាងលើនេះមួយទៀត copy ខាងលើនេះមកតមកផាសទៀតមកតមកអ្នកទាំងអស់គ្នាចុច add តមកអ្នកទាំងអស់គ្នាចុច next បាទ
តើមកវាកំពុងតែ processing អ្នកនរគ្នាណា processing អញ្ចឹងអ្នកនរគ្នារងចាំមួយចន្ទុះដែរហ្នឹងហើយក្នុង2 3នាទីដើម្បីឲ្យវា streaming បើសិនបើកន្លែងហ្នឹងចេញ streaming អូខេយើងអាច live បានណាយើងវានឹងបង្ហាញវីដេអូកន្លែងនេះយើងចុច go live ទៅគឺយើង live ហ្នឹងហើយអញ្ចឹងយើងរងចាំបន្តិចសិនអ្នកនរគ្នាណាអូខេអ្នកនរគ្នាអញ្ចឹងកន្លែងនេះឃើញចេញ streaming ហើយអ្នកនរគ្នាណាចេញ streaming ហើយអញ្ចឹងយើងមកមើល page របស់យើងវិញចូល page ឃើញអ្នកនរគ្នានេះឃើញកំពុងតែ live តែកន្លែងអញ្ចឹងបន្តមកអ្នកទាំងអស់គ្នាចុចកន្លែងនេះ go live នេះឃើញអ្នកនរគ្នាចុចកន្លែងហ្នឹងមកអូខេ live video is starting កំពុងតែ live អ្នកនរគ្នាអូខេអញ្ចឹងមានន័យថា page របស់យើងគឺចាប់ផ្ដើម live វីដេអូហើយអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងមានវិធីសាស្ត្រពីរទី1គឺយើង link account មួយទៀតគឺ custom ប្រើជាមួយនឹង key software key ហ្នឹងហើយអញ្ចឹង page របស់យើង live វីដេអូហើយអូខេអ្នកនរគ្នាពិសេសមែនតើហ្នឹងហើយអញ្ចឹងខ្ញុំចូលនៅក្នុង Facebook មកទៅមកនេះបងប្អូន live ហើយខ្ញុំបើកគេអ្នកនរគ្នាទី live អូខេតែវាចេញនេះ let do នេះគឺសម្រាប់ live streaming នេះគឺវាបង្ហាញយ៉ាងបងប្អូនជាយើងប្រើជាមួយនឹងនេះជាមួយនឹងដោយសារតែយើងប្រើជាមួយនឹង Go Stream ហ្នឹងឯងឃើញទេ subtitle let's do យើងវាចេញកន្លែងហ្នឹងមកអញ្ចឹងតែអីសម្រាប់យើងការ live យើង build page live build page អូខេអត់អីសំខាន់គឺឲ្យតែយើងបាន live ហើយមានអ្នកទស្សនាច្រើនធ្វើឲ្យយើង page របស់យើងគឺកើន view ហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាក្នុងការ technique ឬក៏របៀបឬក៏វិធីសាស្ត្រក្នុងការបង្កើត traffic ឬក៏ build live page របស់យើងឲ្យបានឆាប់គ្រប់ការដើម្បីយើងរកលុយជាមួយអូខេអ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាវីដេអូនេះអ្នកទាំងអស់គ្នាអាចធ្វើបានហើយនឹងពេញចិត្តហ្នឹងហើយអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកនរគ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ